អ្នកទាំងអស់គ្នាមានដឹងថានៅលើលោកហ្នឹងអត់មានអ្នកគេដែលស្គាល់យើងដឹងពីយើងក្រៅពីយើងខ្លួនឯងទេ ហើយក៏អត់មានអ្នកគេដែលស្រឡាញ់យើងនិងលះបង់ឲ្យយើងក្រៅពីក្រុមគ្រួសារនិងមិត្តជាទីស្រឡាញ់របស់យើងដែរ។ យើងគ្រប់រូបអត់អាចកើតមកល្អឥតខ្ចោះបានទេ គឺតែងតែមានកំហុស។ មនុស្សតែម្នាក់មិនអាចគាប់ចិត្តមនុស្សរាប់រយពាន់នាក់បានទេ។ យើងត្រូវដឹងថាមនុស្សគ្រប់រូបដែលនៅជុំវិញខ្លួនយើងគេចង់ឲ្យយើងល្អ ប៉ុន្តែគេអត់ចង់ឲ្យយើងល្អលើសជាងគេនោះទេ។ ពាក្យល្អទុកក្នុងចិត្ត ពាក្យមិនល្អបោះចោល។ សម្ដីអ្នកដទៃយើងមិនបាច់ចាំស្ដាប់ រសូត្រមកជាព្រះពុទ្ធក៏នៅតែមានមារចង់ផ្ចាញ់ ចុះទម្រាំតែយើងជាមនុស្សសាមញ្ញធម្មតា បញ្ហាធំយ៉ាងណាប្រាកដណាស់ច្បាស់ជាមានអំណោះស្រាយជាក់ជាមិនខាន ឲ្យតែយើងមិនបោះបង់ខ្លួនឯងចោលគឺបានហើយ។ ព្យាយាមស្រឡាញ់យល់ពីខ្លួនឯង ធ្វើឲ្យខ្លួនឯងមានស្នាមញញឹមច្រើនៗ ជួយខ្លួនឯងជាមុនសិនមុននឹងជួយអ្នកដទៃ។ ព្យាយាមផ្ដល់អ្វីដែលល្អៗចំពោះខ្លួនឯងបន្តិច ញ៉ាំរបស់ដែលជំនួយដល់សុខភាព ស្ដាប់ធម៌សមាធិ ព្យាយាមធ្វើអ្វីដែលថ្មីៗសម្រាប់ខ្លួនឯង វាអាចជួយធ្វើឲ្យអារម្មណ៍យើងស្រស់ថ្លានិងស្រស់បំព្រងជាងនោះ ប្រាកដណាស់ផ្លូវចិត្តរបស់យើងនឹងប្រសើរឡើងវិញ។